អស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍មកកាន់ ប្រាំមនុស្សដែលចេះដឹងគុណ 6 មនុស្សដែលមានសេចក្តីមេត្តា 7 មនុស្សដែលចូលចិត្តចែករំលែក មនុស្សទាំង 7 ប្រភេទនេះដែលអ្នកគួរនៅក្បែរព្រោះវានាំមកនូវគំនិតវិជ្ជមានចិត្តទូលាយគោដៅលើការលើកទឹកចិត្តការចេះដឹងគុណការមានសេចក្តីមេត្តានិងការចូលចិត្តចែករំលែកវាជាចំណែកមួយជួយឲ្យជីវិតយើងកាន់តែប្រសើរសូមអរគុណសម្រាប់ការទស្សនានិងតាមដានមកកាន់ផ្លេកផ្លូវការរបស់យើងខ្ញុំ